ប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពៃសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងសេងសូណេគូស្នេហ៍បង្ខំឲ្យឈប់ពីសិល្បៈស្របពេលដែលក្រសួងវប្បធម៌ត្រៀមកោះហៅប្រមានគណៈមានដំណឹងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈត្រៀមគម្រោងកោះហៅតារាសិចស៊ីទៅធ្វើការព្រមានដោយក្នុងនោះក៏មានឈ្មោះតារាសម្ដែងសិចស៊ីមិនប្រណីដៃសេងសូណាដែលត្រូវបានកត់ឈ្មោះចូលទៅក្នុងបញ្ជីខ្មៅផងនោះថ្មីៗនេះក៏ស្រាប់តែសម្ដីខ្លួនកញ្ញាសេងសូណាបានចេញមុខប្រកាសជាសាធារណៈនៅលើបណ្ដាញសង្គម Facebook អំពីគម្រោងលាឈប់ពីសិល្បៈតែម្ដងការចេញមុខប្រកាសបង្ហាញពីចេតនាលាឈប់វិស័យសិល្បៈរបស់តារាស្រីកញ្ញាសេងសូណាលើត្រូវបានសម្ដីខ្លួនបញ្ជាក់ហេតុផលថាមកពីគូស្នេហ៍របស់នាងស្នើសុំឲ្យនាងបញ្ឈប់អាជីពសិល្បៈរួចសាងសុភមង្គលស្នេហាតាមរយៈបោកមុខជំនួញរកស៊ីលក្ខណៈបែបប្រជាពលរដ្ឋសាមញ្ញធម្មតាវិញផ្អែកតាមសំណេរសរសេររៀបរាប់របស់កញ្ញាសេងសូណាបានលើកឡើងយ៉ាងដូចនេះថាអូនគិតមើលទៅបើអូនចង់សិចស៊ីបងមិនហាមទេបងធ្វើតាមចិត្តអូនគ្រប់រឿងតែបងសុំរឿងម្យ៉ាងពេលរៀបការហើយអូនឈប់ពីសិល្បៈខ្មែរទៅយើងរកស៊ីវិញវាល្អជាងសិល្បៈឆ្ងាយណាស់អូនតើខ្ញុំគួរធ្វើយ៉ាងណាមួយអនាគតមួយទៀតការស្រឡាញ់សិល្បៈបែបសិចស៊ីតារាស្រីសិចស៊ីកញ្ញាសេងសូណាបានបញ្ជាក់ទៀតថាឆ្ងល់ណាស់ហេតុអ្វីអ្នកសិល្បៈស្រុកគេថតមួយរឿងសល់រាប់ម៉ឺនលានដុល្លារហេតុអីក៏សិល្បៈស្រុកខ្មែរថតមួយថ្ងៃសល់ដែរតែសល់មួយលានភ្នែកនិងសល់មួយលានស្បូនធ្វើយ៉ាងម៉េចទៅណប់ចិត្តស្រឡាញ់សិល្បៈខ្មែរហើយនឹងទោះបីសល់តែប៉ុណ្ណឹងក៏ខ្ញុំសុខចិត្តយកដែរថ្មីត្បិតតែបែបនេះគេពុំទាន់ដឹងទេថាតើអាជីពសិល្បៈរបស់ស្រីស្រស់សេងសូណានឹងត្រូវបានលាឈប់ទាំងស្រុងឬមួយយ៉ាងណានោះឡើយប៉ុន្តែយ៉ាងណាមិញនាងក៏អាចប្រឈមនឹងការកោះហៅប្រមានរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈលើភាពអវិជ្ជមានស្លៀកពាក់នៅសម្លៀកបំពាក់សិចស៊ីជាបន្តបន្ទាប់នោះក៏មិនជាផងដែរថាសេងសូណាគឺជាតារាសម្ដែងមួយដួងដែលមានប្រជាប្រិយភាពនិងទទួលបានការគាំទ្រពីសំណាក់ទស្សនិកជននៅក្រៅប្រទេសច្រើនតាមរយៈការសម្ដែងឆោតស្រាប់ស្រាលនិងសិចស៊ីរបស់នាងក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property